ជំរាបសួរនាងខ្ញុំរចនាជាទីប្រឹក្សាផ្នែកលក់នៅសាលាអន្តរជាតិ Forest Hill។ មូលហេតុដែលមាតាបិតាឬអ្នកអាណាព្យាបាលសម្រេចចិត្តដាក់កូនឲ្យចូលរៀននៅសាលាអន្តរជាតិ Forest Hill គឺទី1សាលាអន្តរជាតិ Forest Hill មានប្រព័ន្ធអប់រំទៅតាមកម្មវិធីថ្នាក់ជាតិនិងកម្មវិធីអន្តរជាតិច្បាស់លាស់ហើយមានស្តង់ដារដែលមានកម្មវិធីសិក្សា3រួមមានកម្មវិធីសិក្សាភាសាអង់គ្លេសដែលរៀនតាមប្រព័ន្ធអប់រំកម្មវិធី Cambridge ពីថ្នាក់មត្តេយ្យរហូតដល់ថ្នាក់ទី12ដែលមានការទទួលស្គាល់ជាង160ប្រទេសទូទាំងពិភពលោកកម្មវិធីសិក្សាខ្មែរដែលមានស្របតាមកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡាហើយនិងភាសាចិនដែលយើងប្រើប្រាស់ស្របទៅតាមកម្មវិធីសិក្សាចិនដែលយើងប្រើជាមួយនឹងសៀវភៅ HSK។ ទី2លោកគ្រូអ្នកគ្រូនៅសាលាអន្តរជាតិ Forest Hill គឺសុទ្ធសឹងតែមានបទពិសោធន៍យូរឆ្នាំនៅក្នុងការបង្រៀនដល់សិស្សានុសិស្សហើយម្យ៉ាងវិញទៀតលោកគ្រូអ្នកគ្រូគឺសុទ្ធសឹងតែជាគ្រូជនជាតិដើមទី3សាលាអន្តរជាតិ Forest Hill មានកម្មវិធីបន្ថែមដូចជាថ្នាក់កុំព្យូទ័រថ្នាក់ពិសោធន៍ថ្នាក់ Money ដែលយើងនឹងបង្រៀនសិស្សានុសិស្សទាក់ទងទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុការវិនិយោគការសន្សំនិងការចាយវាយផ្សេងៗនិងចុងក្រោយគឺម៉ោង Leader in Me ដែលយើងនឹងបង្រៀនសិស្សានុសិស្សឲ្យស្គាល់ពីទម្លាប់ល្អទាំង7និងភាពជាអ្នកដឹកនាំវ័យក្មេងដោយនេះសម្រាប់ការសាកសួរព័ត៌មានលោកអ្នកអាចសាកសួរព័ត៌មានតាមរយៈ page ផ្លូវការរបស់សាលាឬក៏ call មកតាមរយៈលេខទូរស័ព្ទទាំងអស់នេះ។